ហើយនេះមក brand new farmer market នៅនៅជិត Magic Mountain អាយុស្អីចិត្តដល់បានជួបជ័យហ្មងទុំបើកថ្ងៃទី1មនុស្សមកច្រើនខ្លាំងណាស់មានកន្លែងចតឡាននេះខ្លាំងណាស់ទីទី farmer market គេទុំបើកថ្មីអើចិត្តមកចិត្តតាមឆានលោមកច្រើនណាស់ជោគជ័យបាក់គេថាកន្លែងនេះដើរថតមួយឯងបានចាប់អារម្មណ៍ថាខេសនឹងវាជាប់ក្នុងកាមេរ៉ាសោះវាវាលយចេញមកកែបន្តិចអើយខាងព្រលមកកណាត់បាទគេយកមកវិចំការថ្មីថ្មីចឹងលក់តម្លៃរឿងថ្លៃជាងនៅសាចឹងទៅពួកខ្ញុំអត់ពេញទេខ្ញុំទិញតាមតេសមតេស4ទិញមតេស4តែប៉ុណ្្នឹងឯងអេអស់8យមតេស4ហ្នឹងឯងតែបើតែនៅសាមតែក្រហមថ្លៃជាងមតែពណ៌បៃតងដែលសាមតែក្រហមហ្នឹងវាមានសារធាតុចិញ្ចឹមច្រើនហើយល្អជាងពួកខ្ញុំទិញពណ៌ក្រហមlog ពួកយើងក៏បានមកដល់ទីបិទចាប់ដែលសាតែអត់មានអីមើលទៀតទេសាហ្នឹងមានតែប៉ុណ្្នឹងឯងអរគុណ